តិជនសួរថាមួយណាអេមជាងពីរនឹងបាទនិយាយទៅ មួយណាក៏អេមដែរបងប្អូនអានេះគឺ45វ៉ាត់ជើងអាចបត់បានអានេះជើងអាចបត់បានដូចគ្នាតែរន្ធ Type C ទី1ទី2វាគឺ support ដល់140វ៉ាត់ហើយនៅមាន Type C ទី3អាចសាកទូរស័ព្ទធម្មតាបានបាទមានរន្ធ Type A អាចសាកនាឡិកាសាកកាសឲ្យបានអញ្ចឹងទាំងពីរនេះមួយណាក៏អេមដែរអាស្រ័យលើតម្រូវការគាត់ថានេះវាមានរន្ធ4បាទហើយនៅក្នុងមួយប្រអប់ហ្នឹងគឺសុទ្ធតែមានខ្សែទាំងអស់នៅក្នុងហ្នឹងអត់មានតែដុំទៅទេណាត្បិតតែរូបអត់មានដាក់ខ្សែមែនតែអក្សរចិននេះបងប្អូន translate ទៅគឺមានខ្សែនៅក្នុងហ្នឹងបាទអានេះខ្សែវា1ម៉ែត្រ8បាទ1ម៉ែត្រចុច8ហើយខ្សែវាស្អាតខ្លាំងណាបងប្អូនអ្នកដែលធ្លាប់ទិញទៅឃើញខ្សែគឺពេញចិត្តស្ដូងហ្មងអានេះខ្សែវា1ម៉ែត្រកន្លះ Type C ដូចគ្នាហើយខ្សែនីមួយៗគឺយើងអាចប្រើបានរហូតដល់240វ៉ាត់បាទមិនមែនលុំលុំទេបាទអញ្ចឹងអេមខ្លាំងអានេះគឺជាប្រភេទផលិតផលសុទ្ធណាបងប្អូនបាទគឺជាស៊េរីបាទ X Wukong ឬក៏ Wukong Edition បាទ game Black Myth Wukong គឺស្អាតខ្លាំងមែនទែនអញ្ចឹងបងប្អូនត្រូវការមួយណាអាចធ្វើការ chat មកបានតម្លៃសមរម្យទេអឺ free សេវាដឹកជញ្ជូន25ខេត្តក្រុងតែម្ដងបាទ។